ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមីនថ្មីថ្មីពីឆាណែល YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័រមីនថ្មីដែលតកតងទៅនឹងលោកប្រយុទ្ធច័ន្ទអូចាថាវិបត្តិ COVID-19 នៅប្រទេសថៃនឹងត្រូវបတ်បញ្ចប់ក្នុងរយៈពេលយូបំផុត9សប្តាហ៍ទៀតលោកនយោរដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចាបាននិយាយថា តាមទូសឡើងនៃជំងឺ Covid-19 ដ៏អាក្រក់បំផុតរបស់ប្រទេសថៃចាប់តាំងពីការចាប់ផ្ដើមโรករាតត្បាតគួរតែត្រូវបានបញ្ចប់ក្នុងរយៈពេល2ឬ3សប្តាហ៍ឬប្រហែលជា4សប្តាហ៍ទៀតតាបាកាស៉េតបាបាំងកោផុសបានរៀបការថាលោកប្រយុទ្ធចាណយចាបានថ្លែងបែបនេះនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីកាលពីថ្ងៃពុទ្ធឲ្យបានណែនាំទីភ្នាក់ងារពាក់ព័ន្ធទាំងអស់ អរធ្វើបច្ច័យបណ្ឌភិបសាធារណៈអំពីវិបត្តដែលកំពុងតែកើតមានប្រទេសថៃបានបន្តរាយការណ៍ពីករណីឆ្លងថ្មីនៃជំងឺកូវីដ -19 ក្នុងទូររលែក5ខ្ទង់អស់រយៈពេលបាជាង10ថ្ងៃមកហើយជាមួយនឹងការស្លាប់ប្រចាំថ្ងៃចរើនជាង100នាក់ខណៈនៅថ្ងៃប្រហ័សនេះប្រទេសថៃបានរត់ឃើញករណីឆ្លង បាទថ្មីគពូបបំផុតចំនួនរហូតដល់ទៅ175600បាទ69ករណីនិងស្លាប់បាទ165អ្នកចំណែកបាទយោងតាមលោកបាទសាធិទ្ធបាទពី2ឆាមកពីกระทรวงសុខាភិបាលបានលើកឡើងថាលោកនាយករដ្ឋមន្ត្រីក៏បាននិយាយពីការរឹតបន្តឹងពពួននិងជំងឺ COVID-19 នាពេលបច្ចុប្បន្ននេះផងដែរ រមណាំងបំរាមកូចោនៅទីក្រុងបាងកកនឹងត្រូវពិនិត្យឡើងវិញក្នុងរយៈពេល14ថ្ងៃក៏ដូចជាការសមរេចចាត់នៅវិធានការផ្សេងផ្សេងទៀតផ្អែកលើស្ថានភាពនៅពេលនោះឲ្យមជ្ឈមណ្ឌលគ្រប់គ្រងស្ថានភាពជំងឺ COVID-19 CCSA នឹងត្រូវធ្វើការអំពាវនាវជាបន្ទាន់ប្រសិនបើការរឹតបន្តឹងនៅដំណាក់កាលនោះត្រូវបានធ្វើឡើង លោកសាធិទ្ធបាននិយាយថាក្រម ਮੰ ត្រីបាននៅឯកិច្ចប្រជុំការពិម្សលមិញក៏បានពិភាក្សាពីវិធានការបច្ចុប្បន្នក្នុងគូលបំងតប់ស្កាត់ការរីករាលដាលនៃវីរុស Covid-19 នេះរួមទាំងគូលនយោបាយបញ្ជូនអ្នកជំងឺទៅខេតរបស់ខ្លួនវិញដើម្បីទទួលការព្យាបាលនិងដើម្បីបន្ធូរបន្ថយសម្ពាធលើមូលដ្ឋានសុខាភិបាលងារទីក្រុងបាងកកនិងខេតដតៃទៀត ដែលកំពុងតស៊ូយ៉ាងស្វាត់ស្វាយដើម្បីដោះស្រាយជាមួយនឹងអត្រាការឆ្លងដកខ្ពស់នេះអញ្ចឹងប្រិមត្តទាំងអស់គ្នាបាទប្រទេសថៃណាបាទឆ្លងការពេទ្យថ្ងៃប្រហោះប្រិមត្តគ្រាន់តែមួយថ្ងៃប្រទេសថៃមានអ្នកឆ្លងរហូតដល់ទៅ17,669ករណីប្រិមត្តស្លាប់165អ្នកទៀតវ៉ាវខ្ពស់មែនបាទស្លាប់ច្រើនប្រិមត្ត165អ្នកនោះមិនធម្មតាទេ ហើយឆ្លងឆ្លងដល់ប្រាក់ជើង1000000 7200000ប្រៃមាត់មួយថ្ងៃมันធម្មតាទេប្រៃមាត់បាទច្រើនណាស់បាទច្រើនណាស់តេកតោងតឹងអត្ថបទព័ត៌មានប្រៃមាត់ចូល room comment ម្នាក់មួយផងជួយចុងក្រោយ admin standard សូមជម្រាបលាបាទ